ស្តីអ្នកនរគ្នាតបតពីយើងបានភ្លៀងមួយមេណាយើងភ្លៀងមួយមេអ្នកនរគ្នាទឹកជន់ហើយហើយនៅកន្លែងតំបន់នេះគេហៅថាភូមិម៉ាឡោកបាទភូមិម៉ាឡោកដូចជាឃុំដូនបាស្រុកកោះកឡផងដែរបាទហើយខេត្តបាត់ដំបងអ្នកនរគ្នាយើងងាកមិញអ្នកនរគ្នាតតពីភ្លៀងណាយើងខាងនេះអត់សូវមានខ្យល់ទេតែតែខ្ញុំឃើញព័ត៌មានយើងនៅខាងស្រុកកែណាឬថាលបើកផ្ទះលបើកអីដែរហើយចូលរួមសោកស្ដាយហ៎ហ្នឹងហើយខាងនេះយើងទឹកជន់ដែរបងប្អូនបាទ ហើយទឹកនេះអត់ទាន់ដល់ភូមិលំមានទេទឹកទៅដល់ចំណុចអាឡោកឡើយទេបងប្អូនឥឡូវយើងទៅមើលកន្លែងទឹកហូរតិចបងប្អូនតោះចាំយើងទៅមើលសកម្មភាពនៅក្បាលទឹកមុខទឹកនេះបន្ទាប់តែពីបានតែមួយមេទេបងប្អូនបាទតំបន់យើងបាទហើយរាល់ឆ្នាំមិនសូវជាបានភ្លៀងដល់ខែហ្នឹងទេបាទព្រោះថាចិត្តចូលឆ្នាំឬចូលឆ្នាំមួយអីណោះបានយើងបានភ្លៀងបាទតំបន់យើងនៅទីនេះបាទឃើញជាក់ស្ដែងហើយហើយឆ្នាំនេះមើលទៅដូចជាអំណោយផលដែរបាទបានភ្លៀងមកហើយនេះបានទឹកជន់បាននេះបានទឹកគោបាននេះអ្នកប្រើប្រាស់ហើយបងប្អូនបាទ ហើយឆ្នាំនេះខាច់អត់សូវភ័យទេបងប្អូនសារតែយើងបានទឹកបាទតែទឹកភ្លៀងដំបងចេះថាល្អហើយបាទខាងនេះដូចជាហៅអូញ៉ាច់បងប្អូននេះអូញ៉ាច់បាទផ្លូវហ្នឹងណាហើយយើងផ្លូវនេះយើងឡើងទៅខាងទៅខាងស៊ីម៉ាក់បាទហៅផ្លូវស៊ីម៉ាក់កន្លែងនំរៃ3ហ្នឹងណាមិនខាងប្រម៉ោយទេបងប្អូននំរៃ3ហ្នឹងហើយហើយផ្លូវហ្នឹងឥឡូវលើគេថាកំពុងតែអភិវឌ្ឍធ្វើហើយបាទតែខ្ញុំអត់តាមបានទៅដល់ទេថ្ងៃណាតនេះចាំខ្ញុំទៅថតសកម្មភាពនេះមើល OK ឥឡូវយើងទៅមើលទឹកហូរទាំងអស់គ្នាបងប្អូន OK កម្លាំងទឹកកម្លាំងទឹកដូចអត់តាន់ចុះខ្សោយទេកម្លាំងទឹកក៏នៅតែរៀងបុកនៅឡើយទេអញ្ចឹងបានន័យថាទឹកនៅលើយើងរៀងក្រែលដែរហើយមេឃយើងណែនេះរៀងនៅតែល្អល្អួលតែជាថែមទៀតហើយបើបានថែមទៀតរៀងច្រើនដែរ OK ទឹកក៏នៅតែខ្លាំងដដែលហ្នឹងហើយពុកម៉ែបងប្អូនបាទហើយកុំភ្លេចជួយ share ម្នាក់មួយផងបាទបងប្អូនយើងដែលគាត់បានឃើញណាបាទ បាទស្មល់ដែរឆ្នាំហ្នឹងបាទគឺថាបានទឹកជន់ទឹកអីដើមដៃខ្លាំងមែនទេបាទបាទអត់មានសត្វកុកសត្វអីមកច្រើនបងប្អូនហ្នឹងហើយរៀងវាលធំណាស់ OK ឥឡូវយើងមកមើលដ្រូននេះវិញមើលសកម្មភាពពីលើហើយដ្រូននេះមិនមែនដ្រូនគ្រឹះចាស់គឺថាដ្រូនធម្មជាតិដ្រូនធម្មជាតិអ្នកនរគ្នាស្គាល់លើចុងឈើហើយមើលសកម្មភាពទឹកក៏រៀងច្រើនណាស់ហើយនេះយើងសកម្មភាពបែបយើងប្រមូលផលហើយហើយតាមគេច្រាំងភ្លើងឆេះព្រៃតាមស្រែបងប្អូន OK ទស្សនភាពបែបហ្នឹងយ៉ាងម៉េចដែរបងប្អូនគឺថាសំណោះខាងក្មេងៗណាឃើញទឹកចេះអត់បានទេដើរខ្វៀលគោដល់អីណាចាប់ខ្យងចាប់ក្តាមជុំយ៉ា OK ហ្នឹងហើយអ្នកនរគ្នាវីដេអូយើងយើងមកបង្ហាញថ្ងៃនេះมันមានអីជាការបាទផលប្រយោជន៍អីទេគ្រាន់តែជាការកំសាន្តក៏ដូចជាការយល់ដឹងខ្លះខ្លះពីព័ត៌មានក៏ដូចការបង្ហាញអំពីសកម្មភាពទឹកវាគាត់ធ្លាក់មកដែរនេះបងប្អូនបាទនៅខាងមុខគាត់ថាទឹកកំពុងតែធ្លាក់មកទៀតគឺថាទឹកនេះសកម្មភាពដែលខ្ញុំឃើញក៏ដូចវាហាក់បីដូចជានៅឡើងមកទៀតអញ្ចឹងគាត់ថាភ្លៀងធ្លាក់មកទៀតអញ្ចឹងអាចទឹកនេះឯងធ្លាក់បានដល់ឆ្ងាយដែរហើយតម្រូវការប្រើប្រាស់ក៏វារៀងច្រើនព្រោះថាវីដេអូមុនខ្ញុំចេញដែរដូចជាដ្រូនហ្នឹងបានហោះដ្រូនមិត្តភក្តិខ្ញុំឲ្យវីដេអូអញ្ចឹងហ្នឹងថតនៅចិត្តម្ដុំហ្នឹងដែរប៉ុន្តែកាលហ្នឹងយើងអត់តភ្លៀងទេឥឡូវធ្លាក់ភ្លៀងមកបើបានដ្រូនហោះលើពិតស្អាតមែនទែនហ្នឹងអ្នកនរគ្នាវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរចាំយើងទៅមើលក្បាលទឹកតើវាធ្លាក់ដល់ត្រឹមណាហើយ OK ហ្នឹងហើយយើងជួបគ្នាត្រឹមហ្នឹងសិនចាំយើងជួបគ្នានៅវីដេអូបន្តបន្តទៀតទៀតទឹកកំពុងធ្លាក់មកបងអូពេលចេះអ្វីហើយត្រូវការទឹកដូចជាសត្វពាណាទាំងអស់បាទសត្វតូចសត្វធំណាបានទឹកចេះជាស្រួលក៏ដូចជាការទំនុកបំរុង OK ឥឡូវយើងក្បាលទឹកនៅមុខចាំយើងទៅមើលស្ទះទំនុកឥឡូវពងហូរចូលស្រែបដាបដា OK ឥឡូវយើងមកដល់កន្លែងក្បាលទឹកដែលយើងធ្លាក់មកបងប្អូននេះដោយសារតើយើងស្ទះទំនុកបាទដើម្បីស្ទះទំនុកទៅនេះនេះអូយើងអូចាស់ណាស់ដល់យើងធ្វើស្រែទៅទៅយើងកាយទំនុកទប់ទឹកឥឡូវយើងស្ទះហ្នឹងសិនតិចទៀតវានៅហូរវៀងបងប្អូននោះនោះហូរវៀងក្នុងចូលអូនេះគេហៅអូសាំងបែនសាំងបែនសាំងបែនឡោកមានពុកម៉ែបងប្អូននេះគាត់រស់នៅតំបន់នេះគាត់ស្គាល់ច្បាស់ឥឡូវធ្លាក់ចូលអូហើយបងប្អូនបាទនៅហូរវៀងពីខាងនោះវិញបាទដោយសារតែស្ទះទំនុកយើងខាងនេះហើយក៏ចាប់ផ្ដើមហូរវៀងពីនោះមកវិញ OK វីដេអូយើងមានរបស់ប៉ុណ្្នឹងហើយពុកម៉ែបងប្អូនណាពេញចិត្តកុំភ្លេចជួយចុច share ឲ្យម្នាក់មួយផងអរគុណច្រើនអ្នកនរគ្នា bye bye ជម្រាបលាបាទ។